ចាសួស្តីបងប្អូនហ្នឹងហើយដល់រដូវធ្វើស្រែមកដល់ហើយណាបងប្អូនហ្នឹងហើយអានេះគឺជាសកម្មភាពដុតចាដុតដុតស្មៅដុតស្មៅឲ្យវាងាប់ឲ្យល្អអញ្ចឹងណាបងប្អូនដល់ពេលយើងដុតវាឲ្យងាប់ហើយអញ្ចឹងទៅអឺបានយើងភ្ជួរដីរាស់ធ្វើស្រែចាហើយការដាំស្មៅក៏ដូចគ្នាគឺយើងដុតវាឲ្យស្អាតអញ្ចឹងហើយអញ្ចឹងទៅបានយើងធ្វើស្រែបងប្អូនចាបងប្អូនមើលតែវីដេអូខ្ញុំធ្វើវីដេអូនេះទៅគឺដឹងហើយចាគឺយើងដុតដីស្រែដែលយើងធ្វើហ្នឹងចាយល់ទៅនេះគឺជាការចាប់ផ្ដើមដុតចាតិចទៀតបានឆេះអស់ចាដីស្រែហ្នឹងបានវាឆេះអស់ចាដល់រដូវធ្វើស្រែហើយ